ូជា3ស្មើស្មើនេះច្បាស់ហើយគុនប៉ណ្ណឹងគិតថាច្បាស់ហើយแต่เสียเกินเลยดีมั้ย
Thank you.
Điên mà ngay là to sót đấy của mình quân ấy kỷ niệm là bằng lũ đấy á chẳng nhưng còn chiến chiếm bạn tập bây giờ rồi mà sợ anh không biết chỉ lúc của muốn nó còn con này nó cứ pra không muốn như pra bạn đi cao rồi nó lúc muốn nó anh ấy lúc âm anh ấy lúc của vai phải nhé anh ấy lúc mà sợ cái mà sợ mà là anh ấy phải giữ tình sống lắm quân mà đang nằm anh ấy bị khu nó lúc nào chứ bà chân chung mắt thì quan thì mơ thì quan con bay hỏi mà bà nói không đắp lục muốn á anh ấy nhưng họ âm họ mới là tin rộng này cũng kể cái này mà mới là tin rộng chứ còn bây giờ mới là tin rộng thì cô cả bình mát đã được muốn á cũng tên một sự chú lệnh chồng anh ấy như rộng của bánh là mê rộng của bánh sẽ bị chà mùi máu là chà mía thì không muốn bánh là chẳng máu chú lệnh chồng hà anh ấy như rộng mê thế là mấy đô cũng muốn mát đi cho ấm cần bày hỏi trên tay gần hãy đặt bị cha mát là nơi muối miến ba chim chung bày đời thẳng một tuần này tiếp ở bên bộ ô bạn bạch cái gì bạch xin đôi kia à bạch à hà chứ bạn con xin cay chỉ khi bạn tin tôi mà khi này bạn đi cùng cây chung cây chung tiêu cây
ដល់ពេលអានោះហមម៉ាស់មួយមួយនេះអានេះយើងហមម៉ាស់មួយមួយម៉ាស់មួយមួយម៉ាស់ A ម៉ាស់ B ស្មៅម៉ាស់ A ស្មៅម៉ាស់ B យក300គុណនឹង A ចឹងមកហើយរូបមន្តណាទុំហើយរូបមន្តហើយរូបមន្តក៏ជួយលេខមកហើយចាំថាមិនហាក់ជីវៈមិនហាក់ពេកដែរមានបាក់រៀននេះបាក់តែមួយមិនបាក់ចាំរូបមន្តពេលដាក់អូនចាំរូបមន្តហើយក៏ហមណាបាត់ហើយហមទៅហមเดี๋ยวผมเข้าไปไปมาตามไปมาถึงแล้วจังครูครูก็ห้องครับนะนายชื่อลุงหมุนนะอันนี้นี่คือยืนเรียนลุงหมุนล่างมั้ยก่อนป้าเอ็นลึกนั่งก่อนลุงหมุนนะยังไม่สแกนมุกไว้ก่อนขัดเปลเลยป้าเอ็นลึกนั่งតែប៉ាអីមិនដឹងមកនេះរូបមន្តនេះមួយអានោះរូបកម្មឃើញទេអានោះរូបកម្មចឹងដើម្បីដាក់យករូបមន្តមកប្រើទៅនេះដាក់ថាទីទេនឹងសេនឹងស៊ីខែអាទេគ្រប់ជាមួយមួយហើយអាគឺគេអាគឺអាដែលមានបាទតែគឺគេទីមានហើយសេគេទីតោសេងហើយសេគេតែនេះបាទអានោះគឺលោកមកដល់ចឹងវិញរូបមន្តវិញទៅអស់លំហាត់មួយលំហាត់នេះគឺគឺជារូបមន្តចឹងតែនេះយើងអមមួយបាទចឹងតែអមតែពិចារណាមួយហើយគឺរូបមន្តចឹងទៅសេដើម្បីចូលហានដាច់ខាត់អត់ទៅសេដើម្បីអាបុកសេបុកសេពីអាបុកពីសេហើយបាទបាទពីអាបុកពីសេដែលណាឯសេស្មើគ្នាដែលអាឯសេស្មើគ្នាសេសេស្មើបាទនេះបាទមុខនេះចេះតែជួលេខមកទៅចម្លើយថាបាទអមនឹងកោះឈ្មោះណាអីគេឈ្មោះថាអីគេនេះយូរតែទីសាឡូណាថាចាំស្គាល់ទៅចង់និយាយចាំស្គាល់ចាំឡាយឡាយទៅគឺគូចាប់អ៊ីនធឺណិតចាំនេះទីនេះគូចាប់នេះសិនមកយឺតមកចាំអ៊ីនធឺណិតទីគេអត់ច្បាស់តាយើងមកបងយកចង់ច្បាស់ទៅសាច់ចូលចូលមើលច្បាស់ដូចគ្នា
ចាំមើលណាគឺចាប់អ៊ីនធឺណិតអត់ទេអត់តែចាក់បោះខ្លួនឯងច្បាស់ផ្លែបោះខ្លួនឯងច្បាស់គឺរត់ទៅអត់បោះខ្លួនឯងច្បាស់មកអត់ណាលូណែទៀតណាបុយទៀតកន្លែងហ្នឹងតាមអ្នកអសិជ្ជៈនេះគឺជាប្រាប់ក្នុងឡើងច្បាស់អញ្ចឹងអានេះអឹមច្បាស់បំផុតរបស់មួយនេះគឺត្រូវច្បាស់មកអត់ទេអត់បានទេហើយអានេះទៅដឹងមកថានេះមានតេទីមានសេសសិនស៊ីកានេះហើយប៉ះអានោះត្រូវតែចេះមកចង់និយាយលំហាត់ខ្លួនបានត្រូវតែចេះអានោះអេចេះពីនេះឥឡូវយើងចូលត្រកពី3ម្នាក់ម្នាក់ចូលត្រកពី3ហើយអាចទៅលោអាចច្បាស់ទៀតវល់ចុះវល់ឡើងគឺយើងចុះឡើងយើងចុះឡើងគឺអត់ចេះអើអូខេកន្លែងនេះមានតែទៅរយគេរកប្រប្រវែងអត់រកប្រវែងរកប្រវែងចាមានដល់លុយអាសេណូសអូយោនេះមានតែលុយខ្លះតិចយ៉ាតាណាស់សេគីអានឹងមួយផ្នែកទៀតពេលបងមែនទេសេពេញអានឹងស្មានមួយផ្នែកទៀតយល់ទេអានឹងស្មានមួយផ្នែកទៀតចឹងបើមួយមួយមានប្រវែងតូនជិត40ណាម៉ែត្រហើយអាចដល់ជាច្បាប់គួយអានឹងហៅជាអានឹងជាគួរណាហើយដាក់រូបមុនអំលើពីគុណតូនជិត40ណាម៉ែត្រចេញប្រយល់អត់យល់បន្តមកនេះជួយចូលមកទេអមនេះយកអមនេះចូលមកហ៎យកអមនេះចូលទៅចូលមកតែមកឃើញអបើប៉ុណ្ណឹងគុណប៉ុណ្ណឹងមកទេណាម៉ែអានេះណាថាណាម៉ែអស់អមនឹងណាតម៉ែលបាយលបីអត់អត់មានគ្នាណាម៉ែយល់អត់អត់មានគ្នាណាម៉ែចេញនឹងបំបែកទៅមួយណាលម៉ែស្មើបានសំខាន់ហ្នឹងហ្អចឹងណាមួយម៉ែស្មើដល់ទៅគុណ9ណាម៉ែរបស់ម៉ែចុះហូរមកម៉ែដែរបន្តម៉ែនេះគេដេស៊ីម៉ែដេស៊ីម៉ែស្មើដល់ទៅគុណ8ណាម៉ែអត់ចុះហូរទៀតដល់សំខាន់តោះម៉ែស្មើនឹងម៉ែដល់សេគុណ7សំខាន់តោះពេលបែកពីណាម៉ែមកសំណែពីទូប្រគំសញ្ញាដល់ចឹងមួយណាម៉ែស្មើដល់សេគុណ7ចឹងអាដល់7គុណចូលបែកហ្នឹងមកគឺ340គុណសេគុណ7ទៅ7ហ្នឹងចាំរូបរូបនេះគេណាត្រង់មកចោលបែកមួយទៀតម៉ែសរុបហេមួយទៀតគេណាចាប់បាក់ទៅ9ណា1 2 3មកសរុបចូលតាមណាបាទពិចារណាសិនណាដល់មួយតែទីយល់ទេមួយនេះមកពីអីគេមួយតែទីដល់យើងលេខ1មានម៉ាក់ជាជុំ300ឆ្នាំកាដល់ទីបានម៉ាក់សរុបគុណស្មើនឹងអំនេះអំណាអំនេះដែលយើងមកលើមកទេអត់អំនឹងតែទីស្រុកអំនឹងលុយតែទីស្រុកតែអាតែសេសេនឹងគឺលុយតែទីទី1នេះ1អញ្ចឹងយកបានយើងលុយតែទីស្រុកគុណមិន300 300នឹងបានមកនេះបានមកវិចាររបស់យើងថាលុយ1វាមក
ាបញ្ជូន300ឆ្នាំកាបាទអញ្ចឹងពុទ្ធ300អញ្ចឹងចំនួនមួយតែទៀតគឺមកឃើញលើចំនួនទី1យកអាហ្នឹងពុទ្ធ300ចេញណាយើងបាទបន្តនេះជារូបមួយមួយទៀតអេអានេះរូបមួយមួយទៀតអានេះរូបមន្តរោគម៉ាសាសរុបអានេះរូបរូបមន្តរោគម៉ាសនេះមួយនេះមួយចឹងមកជាមួយមួយស្មាតនេះម៉ាសរបស់ប្រុសលុយតែទីអាយល់ទេស្មាតនឹងម៉ាសរបស់ទីតែទីពេងស្មាត3 300តើពិតអានឹងសរសេរចាស់ថ្មីអានឹងសរសេរចាស់ថ្មីនេះសរសេរចាស់ថ្មីអាម៉ាសរុបអាម៉ាសទី1ជាមួយមួយសរសេរចាស់ថ្មីដូចនេះពិត Understand ដូចនេះពិតអញ្ចឹងហើយបើនឹងសរសេរទៀតហើយយើងមិនសេទេតែថាពីក្នុងសំណួរតែមួយសេវិចារតែម្ដងទេអូខេតែអត់សំណួរតែមួយសេវិចារតែម្ដងយល់មិនយល់អញ្ចឹងមកអាស្មាទេស្មា 300A ស្មា 300T វាលើខ້ອຍតែមួយបានតែដាក់ 300A ទៅទេបានឯកូនណាខ្ញុំដាក់ជើងទៅបាទចឹង 300A ក៏បាន 300T ក៏បានប៉ុន្តែតែមួយក៏បានដែរយល់ទេចឹងយក300គុណ A ហើយចឹងហ្នឹងបើមិនហ្នឹងអញស្មានទៅសុខអញលេខ2ហ្នឹងហើយមានឲ្យយក300គុណក្នុងចំនួននេះតែទេចឹងយក300គុណ1គុណតែប្រភេទ A A យើងទៅឲ្យមកណា4500អូអានេះគុណមកឃើញ A1 ឃើញណាស់មួយរបស់ A មួយទៀតម៉ាសេស្មាម៉ាសេហើយមិនម៉ាសេស្មាម៉ាសេតាមគោលការណ៍របស់យើងម៉ាសឲ្យសេស្មាគេម៉ាសេចឹងម៉ាសវាស្មើនេះដែរបើអាស្មើទេម៉ាសរបស់អាម៉ាសរបស់ទេគឺក៏ស្មើដែរបើសេស្មើទេម៉ាសរបស់សេម៉ាសរបស់ទេក៏ស្មើបានដែរយល់ទេយល់ទេចាំយល់ចឹងកូនយកនេះចឹងយក300គុណសេមកដាក់សេទីគុណទៅដែរលើហើយបោះតានេះបាទលោកនិយាយសារទៅយក300គុណសេគេឲ្យមកណាទេសេរីសេរីគឺនៅក្នុងកម្រិតអ្វីដែលសំខាន់សេរីរបស់ចឹងអញ្ចឹងយកសេយកไป100គុណជាមួយនឹងសេចុះគាត់យកគឺហើយគាត់ទីមកម៉ាអាស្មាម៉ាទេស្មាប្រទេហើយម៉ាអាស្មាម៉ាទេតាមគោលការណ៍ពីបាទអាស្មាទេហេម៉ាសេស្មាម៉ាសេស្មានឹងរំមុនទីណាទីបាទម៉ាទុំមួយបងរត់2ទី3ទី4មួយទៀតសុំមើលបើអស់អានេះរកចំនួនលុយសម្ព័ន្ធ2%អានេះ2%ពន្ធសេកាចំនួនសម្ព័ន្ធ2%តែសរុបចឹងចំនួន2%សរុបតើមិនរកបានគឺទៅដឹងឯគេដឹងមើលតែទីណាដឹងមើលតែទីសេចឹងគូរមកវិញមកអរតាមបាយមួយទៅតែសម្ព័ន្ធ2%សរុបចឹងសម្ព័ន្ធ2%សរុបស្មើ 2A បូក 3 A យើងហ្នឹងយូ4800ជួបលុយនេះ A ហើយអត់ថាមិន A មកហ្នឹង C យើងប្រហែលអា3ទុកមកអា2ទុកលាក់មក C យើងប្រហែលមួយ4500យកអាសេនឹងចូលឯងមកទៅបាទយក2គុណនេះបាន900
យក3គុននេះបាន15,000 ដុល្លារអានេះ6,000ទេបូកចូលនេះហើយដល់យល់បាទសុំសុំឡើងបន្តអូយអូបាទអ៊ីត្រូសានពេទ្យអូខេសិនចាំអាឡាចេអឺបទនេះឡើងមកបង្ហាញការសង្ហើយពួកការយកដល់ខ្លួនណាទៅពួកពូនអ្នកយល់ចូលក្រដាស់ទី3ហើយក្រដាស់ទី3ដកអឺចឹងក្រដាស់ទី3នេះគឺដាក់ងាយងាយក៏ប៉ុន្តែមកទៅច្រើនដាក់ច្រើនដើម្បីអីបាទ remember formula ចាំតែថាផសនឹងដកចាំតែថាតែដកសែអូខេហើយតែពេលនេះផលធៀបប៉ុណ្ណឹងផលធៀបចាំតែដកសែIt's one remember formula of Rooney. Do extra. Don't be lazy. You know? Well, I think for an hour, you should think for three hours. But some hand can't lose it. I'm a little more. Can't tell them that.បាទទីមួយអាលឺមកទីអាតែខ្ញុំត្រូវទីមួយនេះអាទីមួយនេះអាទីមួយនេះស្មាននឹងបាទមួយទីហើយពេលទីទៅស៊ីស្មាននឹងខ្ញុំទៅផ្កាផាណូនកែមានចំនួនមួយទៀតសរុបប្រវែងមួយទៀតគឺជាសំខាន់ណាស់បាទសរុបរបស់មូលេគុលណាលោកណាននៃព្រោះនៅតែទីប្រភេទមួយមួយសព័តអ៊ីដ្រូសានសរុបសព័តអ៊ីដ្រូសានមួយបាទHand mallow. Hey, what about? Oh, no, you can't hold it. You go hide it with tay. This one, I go in there. Do you stop? Too lazy. Chill out. Tôi nhận được hạt cơ, tôi có thơ sủ rồi. Đó, tôi đủ.បានមានអំអងទៅបានអូនតែលោកបាយទៅដកតែគេហោសៃអូស្ទីងមកគេហោសៃធ្វើអឺស្មោប៉លបួនអាយចៃមិនដល់មែនទេតែចៃមិនដល់លោកប៉ាអាយលើមកចៃអត់ហ្នឹងសោះទៅកុំខ្វែងចាប់បោះចៃចៃត្រូវអានឹងនិយាយណាអាយចៃមិនដល់លោកប៉ាមិនគួរតែអូត្រូវហើយទៅមកអឺហើយយូនមិនឃើញស្អីហើយយកជួសចូលបាទនិយាយចាំមកដល់ស្ថានជួសជួសចូលមកឃើញតែអូឯងធ្វើសិនមកអាយអើទៅកញ្ញាសំដាប់តោះហ្នឹងអាចទៅហើយពីកែអានីមកមកលីគីស្រោអូខ្ញុំនិយាយឃើញគេអាដល់មកបាទអរណា
មែនតើអូហើយអមឹងបាហានមើលចាប់បាគាត់ចាប់ទៅគាត់ចាប់ទៅដល់ណាស់ទៅដល់មកណាស់មកហាប់អាហាមិនឡើយណាស់គាត់ណាស់យូរទៅណាស់អត់ចង់ហៅចឹងឯងខ្ញុំចាំនេះគេហៅបរោបរោណាស់សិតាហៅណាស់ទេnay nay nay ôi mất cái bên tay ông ta nay về mấy cùng chơi liền mất nay nay cùng chơi con na mà em nay ok tập giờ thì có ngày mình vẫn học mà đọc chung ប៉ុន្តែបើទីដល់ហុកបាយកន្លែងប្រាថ្នាអត់ផឹកធ្វើឡើងអត់ដល់ហើយរហូតសល់តែថាផោះសោះតែសេះហ្មងគេសងហើយថ្ងៃហ្នឹងអឺឲ្យដាក់ទេបានគេបានអានដកចេញគេបានតែដកចេញទៅឡាត់កាន់គូនីយើងកងជាឡៃដាក់គេបានខាងមួយខាងបាច់ຕົកទៅដាក់ទៅទៅហើយຕົកទៅទីនោះគេអូគេដាក់ទៅពេលដាក់អងឯងនិយាយពេលគាត់អូគេមែនថ្ងៃដាក់គេបានតែដកសេះស្មាត300ហើយអឺតែមកផលធៀបអឺតើមកទៀនហ្នឹងអីមួយមកតោះមកគាត់ចៃគាត់ហ្នឹងអាហៅអូមកតែអូមកមិនមកដាក់គេ15មកគូបយោប៉ុណ្ណឹងអាចចូលក្រៅទៅដាក់គេបានអាដកសេះតែដកសេះហ្នឹងហ្នឹងទៀនខោទៅទៀនគេបានគូខោមកដកសេះហ្នឹងតែដកសេះស្មាត300ហើយគេនេះតែយកមកឲ្យគេហៅមកទីទី1របស់យើងចាស់នេះសម្ព័ន្ធ influencer 1 សម្ព័ន្ធ influencer 1 ក៏ពីចំនួនសម្ព័ន្ធ influencer តាសរុបយើងសួរចុះយល់ទេខាងគេមកទីគេថាម៉េចកូនមិនចាំហ្មងទៅមិនចាំดู exercise ឡោអេរីនេះ Yes take charge你要沒空去搞啊請給我看沒空的都沒時間了好嘛我上班了我還能我來幫助我那一下助我比設了八班我是要找找什麼還要借我水八本帶來的ហើយគឺបាក់ឆៅហើយបេដកសពេលអត់លើកែជា1ភាសាអង់គ្លេសលើកែគូគូនេះហើយនេះដាក់1ដាក់ដូចសម័យគេភាសាតូវបកតូនោះគូអីនិយាយប្រាយវិញទៅបកតទៅនេះស្អីហើយដាក់ថាយក2ជុំភាសាសម័យនិយាយបានធម្មតាកម្លៃកម្លៃមួយគាត់បានធម្មតាគឺនិយាយសម័យធម្មតាមួយគាត់តពេលអាពីមុនយើងអត់ទាន់រៀនបានទឹកតោះចេះនិយាយបានតពេលនិយាយទៅតលើលេងហើយនេះសោះខ្លាច់ខំអញ្ចឹងបងតើគាត់ធ្វើទទួលចាំតើតើគេបងចូលតែមិនចេះដាក់វិចារអញ្ចេះដាក់ចូលចាំមកតោះមកឆ្លើយថាដូចនេះដូចនេះចំនួនសម្ព័ន្ធដូចហ្នឹងរៀងតាមទេគឺ 2r ស្មើ 2t អញ្ចឹងចូលចូលមកនេះគឺចូលមកឃើញមួយឈ្មោះមួយពីរដែរវិចារទីតាំងតើដំណឹងមកតែសេតជាប់ទេសម្ព័ន្ធ design 3ដល់នេះចំនួនសម្ព័ន្ធ design រៀងសេតទេគឺ 3c ស្មើ 3v គឺមកឃើញ 3 អូខេ
ไม่เห็นใส่ส่งมาใส่โอเคไม่
ទឹកសុំមកទឹកក្រួយអាទឹកខំទៀតបងទឹកខំទឹកខំទៀតបងអូខេជីកបានអីអំពើមេរយផ្នែកបោះប៉ុន្តែតែមកពីពេលនេះក៏ជឿនដែរត
ta bất thần xây ấm cùng bây hơi năng cho bằng con này chúng ta đã chờ rồi nè, con cũng đã biến á, con cũng đã biến bài ấm cùng bây hơi do ấm cùng bây hơi năng cho bằng con này chờ rồi chắc vậy nhỉ bài, bôi cũng chẳng đi này bởi chắc vậy bất chỉ này bác cái là cái này ba cũng đưa được đây ba cũng đưa được đây ông muốn làm bây giờ ông muốn bây giờ sao làm không? Cứ chơi đây đây đến chân còn bao bao cổ, ta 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 ta
លីងស្អាតណែឲ្យមើលណែច្បាស់មែនទេណែណាបងបងទៅធ្វើខ្ញុំគឺគាត់ថាបានអីគេបានគាត់ស្រាតជុំវិញប្រកោតុងទៀតជុំវិញប្រូកុំកូនកុំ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 ធ្វើបែបចឹងគ្រូភ័យអើយឲ្យបានមែនតើចាប់ហើយ